ីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកលេងកន្លែងទឹកបឹងទេសភាពស្អាតហើយទឹកយើងថ្លាថាល្អហើយមើលទៅដូចជាសម្បូរមាត់ត្រីច្រើននៅនេះថាជាសម្បូរត្រីហ្នឹងទៅព្រោះអីដូចជាអត់សូវឃើញមានអ្នករកឥឡូវនេះខ្ញុំកំពុងតែធ្វើដំណើរដើរទៅហោកាត់ឈើដើម្បីធ្វើដងសតូចហើយថ្ងៃហ្នឹងប្រហែលជាអាចត្រូវញ៉ាំបាយហ្នឹងអីមើលទៅអូយអូឥឡូវម្ដងនេះផ្លូវរៀងប្របាក់អីឥឡូវនេះខ្ញុំដើរម្ដងខាងមុខនេះឥឡូវផ្លូវវាដូចរៀងប្របាក់ដល់ហើយមើលសិទ្ធផកមានតែដប់ជើងដាក់ទៅបានគួយព្រោះឯផ្លូវប្របាក់អញ្ចឹងមានតែដប់ទៅជើងជើងដល់កហើយជើងឥឡូវខ្ញុំដើរទៅខាងមុខទៀតដើម្បីយើងរកកន្លែងស៊ុយត្រីដោយសារផ្លូវមកមិញគឺវាផុកខ្លាំងនេះឥឡូវផ្លូវយើងដើរទៅឥឡូវខ្ញុំកំពុងតែដើរទៅរកកន្លែងស៊ុយត្រីយើងមកកន្លែងទៀតឥឡូវនេះខ្ញុំដើរទៅរកកន្លែងយើងស៊ុយត្រីឥឡូវខ្ញុំកំពុងដើរតែផ្លូវវានៅតែរៀងបបាក់អញ្ចឹងឥឡូវមកដល់កន្លែងនេះផ្លូវយើងឡោនេះពីមានជើងដូចសាមមិញយើងដើរមកមិញវាប្លែកហុកមកទៅវាដូចយើងស្គៀបឥឡូវយើងមានជើងឥឡូវនេះយើងបានស្ទួយទេវាស្ទួយរបស់យើងតិចទៀតអឺខ្ញុំមិនស្ទួយត្រីនៅក្នុងនឹងតែក៏នឹងមិនយល់តែឃើញមាត់ត្រីច្រើនណាស់thấy vậy thấy tụi ba mình ba mới nè ồ tập bắn đấy buổi ba ngày thoáng ấy thấy không đấy ta thấy đại
ឥឡូវនៅខាងក្រៅខ្ញុំព្រៃឥឡូវខ្ញុំចូលទៅខាងក្នុងដើម្បីដកកាប់ឈើដើម្បីធ្វើជាខែនេះខ្ញុំមករបស់យើងឥឡូវខ្ញុំហាន់ច្បាច់លើត្រីอืม
nhanh. Thầy băng bỏ dương cứ sạch lần chứng anh tôm chứng anh mồm. Thầy vẫn nhớ thầy lỡ không nhắm chút ai trời chẳng thầy giống ngăn sạch ai món thầy bần dưỡng thầy giống ai thầy ngăn tên.